ហ្នឹងហើយគ្នាយើងថ្ងៃនេះមកជួបប្រូលីនកោយើងទៀតហើយថ្ងៃនេះខ្ញុំមកនៅឆ្វាំងយើងដដែលគ្នាយើងនិយាយទៅខ្ញុំអត់ផុតពីឆ្វាំងទេថ្ងៃនេះមកជួបបងប្អូនខ្ញុំអញ្ចឹងណាហើយបងប្អូនខ្ញុំហ្នឹងគេថាបានកម្ពុជាមួយកំប៉ុងហ្នឹងគេថាលើកចុះលើកឡើងអត់ផុតពីតុឯគ្នាយើងហ្នឹងហើយគ្នាយើងសារទៅដល់ដឹងតាអាចមកទីនេះបានឆ្វាំងនេះគេថាមនុស្សច្រើនយកតែម្ដងអញ្ចឹងខ្ញុំបានកន្លឹងមើលស្អីស្អាតក៏គោដៅខ្ញុំឃើញមួយគ្នាយើងខ្ញុំក៏បានចុះអញ្ចឹងណាហើយជាមួយខ្ញុំក៏លុកគេអត់ឲ្យញ៉ាំអីកើតទេគ្នាយើងនេះគាត់មកជុំពួកម៉ាក់គាត់គេថាអែមអែមមែនតើពីមកជុំគ្នាអញ្ចឹងថាសប្បាយម្យ៉ាងដែរដូចខ្ញុំអញ្ចឹងគ្នាយើងហើយខ្ញុំក៏បានចូលមកក្រុមអៀនយកទៅមែនតើហើយញ៉ាំអីមិនកើតទេស្ដាច់គោគេថាញោមហ្នឹងហើយអត់មានពីណាទៀតទេឲ្យទៅបាយជួបគេថាគោតអត់ឲ្យញ៉ាំអីកើតអញ្ចឹងណាគ្នាយើងហើយកូនត្រែនរបស់យើងហ្នឹងគេថាហក់លើផងឲ្យបិទមុខបិទអីណាផងគ្នាអៀនអញ្ចឹងណាគ្នាយើងអឺគេទៅអង្គុយនៅក្រោយបងអីណានិយាយទៅស្ដាច់កោហ្នឹងអត់មានពីណាក្រៅពីប្រូលៀនទេហើយខ្ញុំក៏បានឡើងមកលើវិញពេលខ្ញុំឡើងមកលើគេធ្វើ style អីណាដល់ពេលយើងនៅហ្នឹងគេអត់ហ៊ានណាគ្នាយើងហើយខ្ញុំក៏បានឡើងមកលើវិញឲ្យខ្ពស់ហើយគោលដៅរបស់ខ្ញុំគឺថាឃើញមួយទៀតហើយចាំការទៀតអត់ប្រអងយូរគេថាទៅមុខទៀតទៅទៅចូលក្លុកគេក្លុកទីក្រុងពេញហ្នឹងមកគ្នាយើងពេលយើងចូលទៅមកគេថាអៀនយកទៅមែនតែនកូនត្រែនមកយើងហើយម្ចាស់វីដេអូឃើញ share ម្នាក់មួយផងហ្នឹងហើយគ្នាយើងថាខ្ញុំបានមកក្រោយវិញអញ្ចឹងណាថាអៀនយកទៅមែនតែអញ្ចឹងអត់អាចនៅយូរទេព្រោះគ្នាអៀនអញ្ចឹងខ្ញុំឡើងមកលើវិញដើម្បីមើលទេសភាពបន្ថែមទៀតអញ្ចឹងណាគ្នាយើងនិយាយទៅទេសភាពនៅនេះពេលល្ងាចគេថាស្អាតញាក់សាច់យកតែម្ដង bye bye.